រឿងអណ្ដើកនិងស្វា មានរឿងមួយនិទានថា មានអណ្ដើកនិងស្វាវាសុំធ្វើជាដន្លងនឹងគ្នាប៉ុន្តែគ្មានកូនចៅទៅចងពន្ធអ្វីទេគ្រាន់តែនិយាយថាសុំគ្នាធ្វើដន្លងសត្វទាំងពីរស្រឡាញ់រាប់អានគ្នាណាស់ដូចជាដន្លងទាំងពួងផងដែរលុះដំណេរយូរទៅដំឡងខាងស្វានោះគេមានកូនត្រូវរៀបការគេហៅភ្ញៀវស្វាសន្មត់ថ្ងៃស៊ីការទើបនឹកឃើញអណ្ដើកជាដំឡងថា យាងការកូននេះហៅអស់ភ្ញៀវហើយនៅឡើយតែអណ្ដើកជាដំឡងមិនទាន់បានទៅប្រាប់ឥឡូវចិត្តដល់ថ្ងៃការណាស់ទៅហើយបានដូច្នោះឲ្យបំរើទៅប្រាប់ពួកគាត់ផង បំណាច់យើងរាប់អាននឹងគ្នាយូរណាស់មកហើយគិតហើយក៏ចាត់ឲ្យបំរើទៅអញ្ជើញថ្ងៃដែលគេប្រជុំញាតិស៊ីការនោះអណ្ដើកក៏ទៅដល់ដែរតែឡើងទៅស៊ីផឹកនឹងគេមិនរួចពួកស្វាបានឃើញហើយក៏ទៅប្រាប់ដន្លងស្វាថា ត្បិតអណ្ដើកជាដំឡងមកដល់ហើយ នៅពីក្រោមដើមឈើឯណោះដំឡងស្វាចុះមកក៏ឃើញអណ្ដើកក៏ប្រាប់ថាដំឡងឯងឡើងទៅមិនរួចនឹងគេទេ មានតែដំឡងឯងតោងវនេះចុះយើងនឹងទាញឡើងប៉ុន្តែបើមិនទាន់ដល់កន្លែងដែលយើងអង្គុយទេដំឡងឯងកុំនិយាយឲ្យសោះទោះបីឃើញអ្វីឬក៏គេនិយាយអ្វីក៏ដោយមានតែនិយាយនឹងធ្លាក់មកវិញស្លាប់ហើយ រីឯអណ្ដើកទទួលបណ្ដាំដំឡងនោះសពគ្រប់ហើយក៏ខំវល្លិពួកស្វាទាំងប៉ុន្មានក៏ទាញវល្លិនោះឡើងនាំអណ្ដើកទៅឯថ្នាក់លើលុះទៅដល់កន្លែងដែលគេនឹងដាក់នោះជួនជាដន្លងស្រីស្វាឃើញអណ្ដើកហើយក៏សួរដោយរាប់អានថាដន្លងសុខសប្បាយឬទេអណ្ដើកវាក៏ភ្លេចខ្លួនហាមកស្ដីទៅនឹងដន្លងហើយក៏របូតមាត់ធ្លាក់ខ្លួនដល់ដីបែកស្នូកដូចគេបោកទៅនឹងថ្មស្លាប់នៅវេលានោះខានស៊ីកានោះទៅ។